ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានក្នុងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បាទពិបត្តិអ្វីដែលត្រូវបានបាទបាននិយាយដល់លោកជំទាវអុកញ៉ាអ៊ីនសៀវមៃបាទដែលជាអ្នកជំនួញដល់លបីនិងជោគជ័យម្នាក់បាទដែលមហាជនទូទៅពិតជាស្គាល់ច្បាស់ហើយបាទជាក់ស្ដែងបាទនាព្រឹកថ្ងៃទី 本体มันดังเปียปอนนั่งบันดังบารบอนนานาโนเตมายงตามประพบมาลุยบังฮาไปดังท่าออกเนี่ยอินเสียวไหมมาเตอร์บานตุลาการมาในอายการออมสารดมบงริจนีพนมเป็นก็หาโจลบัมพลือมาในปรึกทั้งไงตีมาไปบุญใครทนุชนามปีปอนมาไพมาคือเปียปอนนั่งการในบริหารเก ជាសាធារណៈបាទញញងឲ្យមានការរើសអើងដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញបាទតែបែរជាឃើញវត្តមានបាទនេះព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2023ទៅវិញបាទមិនដឹងជាមូលហេតុអ្វីបាទបានជាលោកស្រីមកបំភ្លឺមុនកាលកំណត់យ៉ាងដូចនេះនោះទេបាទ បាទដើម្បីកុំឲ្យខាតពេលយូរបាទដើម្បីជ្រាបកាន់តែច្បាស់នោះបាទសូមទេសនាបាទនៅរូបភាពខាងក្រោមនេះបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share បាទចុចសាប់ស្ក្រាយនិងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗ ចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា